ម្ដេចតេជោកម្ពុជានឹងទទួលបានផលប្រយោជន៍ធំធំ4ពីកិច្ចសហប្រតិបត្តិការអភិវឌ្ឍន៍តំបន់ត្រីកោណស្រាស្រទុនជួបជុំបានយូរសម្ដេចតេជោហ៊ុនសែនប្រធានព្រឹទ្ធសភានៃព្រះរាជាណាចក្រកម្ពុជាបានអះអាងថាកម្ពុជានឹងទទួលបានផលប្រយោជន៍ធំធំចំនួន4ពីក្របខ័ណ្ឌកិច្ចសហប្រតិបត្តិការអភិវឌ្ឍន៍តំបន់ត្រីកោណកម្ពុជាឡាវនិងវៀតណាមសម្ដេចតេជោហ៊ុនសែនប្រធានព្រឹទ្ធសភានៃព្រះរាជាណាចក្រកម្ពុជានៅរសៀលថ្ងៃទី23ខែកក្កដាឆ្នាំ2024បានលើកឡើងទាក់ទិនទៅនឹងក្របខ័ណ្ឌកិច្ចសហប្រតិបត្តិការអភិវឌ្ឍន៍តំបន់ត្រីកោណកម្ពុជាឡាវវៀតណាមគឺឆ្លើយតបទៅនឹងជនមួយក្រាប់តូចដែលនិយាយថាកម្ពុជានឹងមានការផ្លាស់ប្តូរនៅអធិបតេយ្យតាមរយៈបង្កើតកិច្ចសហប្រតិបត្តិការអភិវឌ្ឍន៍តំបន់ត្រីកោណនេះនេះឱកាសនោះសម្ដេចតេជោហ៊ុនសែនបានអះអាងថាកម្ពុជាទទួលបានផលប្រយោជន៍ច្រើនជាងគេក្នុងតំបន់ត្រីកោណនេះដោយនៅក្នុងនោះមានបុណ្យចំណេញធំធំរួមមានទី1ជំរឿផ្នែកសេដ្ឋកិច្ចដ៏ល្អងាយស្រួលក្នុងការដឹកទំនិញលក់ដូរផលិតផលរបស់ប្រជាពលរដ្ឋទី2បញ្ហាសន្តិសុខការពារជាតិទប់ស្កាត់ការរត់ពន្ធគ្រឿងញៀនការកាប់ព្រៃឈើនិងចលនាប្រដាប់អាវុធពីវៀតណាមនិងឡាវទី3កិច្ចសហប្រតិបត្តិការលើវិស័យអប់រំសុខាភិបាលនិងបណ្ដុះបណ្ដាលធនធានមនុស្សនិងទី4សហការលើការគ្រប់គ្រងគ្រោះមហន្តរាយទឹកជំនន់ភ្លើងឆេះព្រៃនៅតាមព្រំដែនជាថ្មីម្ដងទៀតសម្ដេចតេជោហ៊ុនសែនក៏បានផ្ដាំទៅពួកជនអគតិមួយក្តាប់តូចដែលនិយាយថាកម្ពុជានឹងមានការផ្លាស់ប្ដូរនៅអធិបតេយ្យតាមរយៈបង្កើតកិច្ចសហប្រតិបត្តិការអភិវឌ្ឍន៍តំបន់ត្រីកោណនោះគឺជាការប្រមាថយ៉ាងធ្ងន់ធ្ងរដោយមិនអាចលើកលែងឲ្យបាននោះឡើយហើយចំពោះបុគ្គលដែលបាននិយាយបំភ្លៃការពិតនេះសម្ដេចក៏បានស្នើឲ្យតុលាការកាត់ទោសទៅតាមច្បាប់និងមិនត្រូវឈ្មោះពួកគេចូលក្នុងបញ្ជីបន្ទុកបន្ថយទោសនិងលើកលែងទោសនោះឡើយស្រាសរទុនជួបជុំបានយូរ